កាលពីមុននៅ20នាទីពី downtown ណាតសួរមានបាល់ទាត់អីមក concert អីមកដល់ឥឡូវនៅចិត្តបកើយទៅមើលលេងសុកចិត្តអ៊ឺតឮតែសលេងបានហើយអត់ទៅធុញទ្រាំមនុស្សកាមកដបងដបងអាមេរិកដបងអូយតែមានដឹងតែប្តីខ្ញុំជូនទៅថាអូយតែឃើញកម្មវិធីមើលមនុស្សម្នាពេលរដូវក្តៅដល់ឥឡូវហ្នឹងនៅ downtown សុកចិត្តអ៊ឺតមើលតាមពួយស្ដាប់តែសលេងថ្លង់បាត់ហើយគេថ្ងៃជាប់គ្នា concert អីតារាអីមកអំទៅមើលដែរបងប្អូនលូទូងទៅទៅបានទៅឥឡូវនេះនេះបង្កើបងប្អូនប្លុកនៅឆ្លងប្លុកនេះនេះដល់នេះណានេះដើរតាមប្លុកហ្នឹងទៅដល់កាច់ត្រង់នៅដល់កន្លែងបានហើយខ្ញុំអត់ទៅអឺមនុស្សយើងអញ្ចឹងដើរការនៅឆ្ងាយអូយតស៊ូទ្រាំបានមកមើលតើឥឡូវនៅចិត្តបកើឲ្យអត់ទៅមើលលេងនេះជួយចិត្តទៅដល់ពីឲ្យ concert អីនោះមនុស្សគេតស៊ូហ្នឹងមិនហ្នឹងណាបងប្អូននេះរកកន្លែងចតឡានចតអីនេះមើលឃើញអត់ដឹងហ៎តស៊ូឧស្សាហ៍ខ្ញុំគាត់គាត់ក្អកគាត់ក្អកទៅហ៊ានបងប្អូនខ្ញុំសំណប់ទៅហ៊ានខ្មែរយើងទាំងគ្នាមកពីសង្គ្រាមហើយគាត់តែក្របផ្លោងរឿងផ្សែងពលឲ្យនឹងប៉ះពាល់ស៊ូតគាត់ក្អកទៅឡើងអត់តខែពេលគាត់មានបញ្ហាគាត់ក្អកសួតគាត់មានបញ្ហាហើយនឹងគាត់នៅអាមេរិកផងបែរគេមើលថែដល់ដល់នៅថាអត់ជា អត់បង